ទៅក្នុងគណៈពេលដែលកម្ពុជាកំពុងតែជួបនៅវិបត្តិជំងឺរាតត្បាតសកលកូវីដ-19មន្ត្រីការកបាល់ក្រហមកម្ពុជាបានបង្កើតនូវការផ្សព្វផ្សាយនៅវិធានការ3ការពារនិង3កុំដល់ប្រជាពលរដ្ឋនៅក្នុងខេត្តស្ទឹងត្រែង ហើយទន្ទឹមនឹងការផ្សព្វផ្សាយនេះក៏ត្រូវបានធ្វើឡើងផងដែរនៅក្នុងរយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃទី12ទី13និងទី14ខែមីនានេះដើម្បីផ្សព្វផ្សាយនៃវិធានការការពារ3កុំនៃសាររបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាដើម្បីចូលរួមទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺកូវីដ-19នេះនៅកម្ពុជា លោកច័ន្ទសំដិតមន្ត្រីប្រតិបត្តិសាខាកាកបាទក្រហមកម្ពុជាខេត្តស្ទឹងត្រែងបានដឹងថាក្រុមការយកចិត្តទុកដាក់ពីថ្នាក់ដឹកនាំខេត្តអាចរំមុំស្រឿនតាមអនុសាសន៍ដល់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីឌីជូហ៊ុនសែននាយរដ្ឋមន្ត្រីកម្ពុជាដោយត្រូវអនុវត្តតាមវិធានការ3ការពារ3គុំក្នុងបំណងឲ្យពលរដ្ឋក្នុងមូលដ្ឋានបានយល់ដឹងនិងចេះការពារនឹងជំងឺឆ្លងនេះនៅក្នុងគោលបំណងធំជារួមគឺក្នុងវិធានការការពារការរីករាល
ធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តស្ទឹងត្រែងផ្ទាល់ឯកឧត្តមតែងតែយកចិត្តទុកដាក់ក្នុងការទប់ស្កាត់នៃជំងឺ Covid-19 ជាពិសេសដូចជាកន្លងមកគឺក្រមប្រតិបត្តិយើងខ្ញុំដឹកនាំដោយលោកនាយកប្រតិបត្តិគឺយើងតែងតែធ្វើការផ្សព្វផ្សាយជាពិសេសគឺចែកខាត់តបានផ្សព្វផ្សាយបានប្រកាសតកតងនឹងជំងឺការរីករាលដាលនៅក្នុងសហគមន៍នៃ Covid-19 គឺផ្ដោតសំខាន់គឺទៅតាមវិធានការរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនវិធានការ3ការពារ3គុំនិង2ចូលរួមរបស់រដ្ឋាភិបាលដែលដាក់ចេញដោយសម្ដេចតេជោទី1 3ការពារយើងមានការពាក់ម៉ាស់ហើយយើងមានការលាងដៃនិងជានឹងគម្លាត1ម៉ែត្រកន្លះក្នុងសង្គមហើយសម្រាប់3គុំគឺយើងគុំចូលទៅកន្លែងដែលបិទជិតមានម៉ាស៊ីនត្រជាក់ហើយយើងទៅគុំទៅកន្លែងដែលមនុស្សច្រើនកកកនិងគុំកាន់ចាប់ដៃគ្នាអោបគ្នាជាដើមពេលចុងក្រោយនេះដោយព្រឹត្តិការណ៍20កុម្ភៈកើតឡើងអញ្ចឹងអនុសាសន៍របស់អាដាមអាបាខេតក៏ដូចជាប្រធានគណៈកម្មាធិការគឺឲ្យលោកសាយប្រលឹងនាយកប្រតិបត្តិសាខាកាកបាទក្រហមកម្ពុជាខេត្តស្ទឹងត្រែងបានបញ្ជាក់ថាការផ្សព្វផ្សាយនេះសាខាកាកបាទក្រហមកម្ពុជាខេត្តបានដើរចែកនៅបានស្ដីអំពីវិធានការ3ការពារ3គុំរបស់សម្ដេចនាយករដ្ឋមន្ត្រីកម្ពុជាស្ដីពីការទប់ស្កាត់ការរីករាលដាលនៃជំងឺ Covid-19 ដូចខាងក្រោម1ពាក់ម៉ាស់2លាងដៃ3កម្រិតសុវត្ថិភាពសង្គមនិងកម្រិតសុវត្ថិភាពបុគ្គលដែលចាប់ពី1ម៉ែត្រកន្លះឡើងទៅឲ្យបានគ្រប់គ្រប់គ្នាគុំចូលទៅកន្លែងដែលបិទជិតមានខ្យល់ចេញចូលនិងប្រើម៉ាស៊ីនត្រជាក់គុំទៅកន្លែងដែលមានមនុស្សច្រើនកកគុំប៉ះពាល់គ្នាគុំចាប់ដៃគ្នាគុំគិតស្មាគុំអោបគ្នាជាដើមពេលដែលជួបគ្នាមានអ្នកផ្ដាសាយឬសង្ស័យ Covid-19 គុំចេញក្រៅគុំមកកន្លែងធ្វើការហើយត្រូវតាក់ទងទៅកាន់គ្រូពេទ្យលោកបានបន្តថាយុទ្ធនាការផ្សព្វផ្សាយនេះគឺចង់រឹតបន្តឹងក៏ដូចជាការអប់រំណែនាំដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានជាពិសេសនៅទូទាំងខេត្តទាំងមូលតែម្ដងចង់ឲ្យពួកគាត់អនុវត្តឲ្យបានខ្ជាប់ខ្ជួននិងមឹងម៉ាត់បំផុតនៅវិធានការការពារជំងឺឆ្លង Covid-19 នេះ